បាទតើអ្នកខ្ញុំជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះវត្តឡំមកជួប admin សារថ្មីម្ដងទៀតហើយជាមួយនឹង100ឆ្នាំថ្ងៃថ្មីផងដែរដែលត្រឹមថ្ងៃទី20ខែ6ឆ្នាំ2026ហ្នឹងហើយបងប្អូនចឹង admin បានខកខានមួយថ្ងៃសម្រាប់ជួនតម្រូវបងប្អូននៅថ្ងៃទី19ហើយបងប្អូនសារ admin មានពីភេទរវល់បន្តិចពេលចឹងតើបានធ្វើវីដេអូជូនបងប្អូនចឹង admin សន្យាថាថ្ងៃនេះ admin ជាមរកម្រយច្បាស់ច្បាស់ជូនបងប្អូននៅចង់បណ្ដាំដល់ថ្ងៃទី20ខែ6នឹងតែម្ដងអញ្ចឹងពេល admin ទៅវិញអត់មានសវចាំបងប្អូនទេសូម admin សូមពឹងតែបងប្អូនតែមួយគឺបងប្អូនទាំងអស់គ្នាជួយចូលទៅក្នុង channel របស់ admin ជួយតែ subscribe ចេះតែជួយ subscribe admin ម្នាក់មួយហើយនឹងបងប្អូនដែលបាន subscribe ហើយកុំភ្លេចជួយចុច like លើវីដេអូដែល admin កំពុងតែឲ្យតម្លៃអញ្ចឹងរាល់ការ subscribe របស់បងប្អូននិងការ like របស់បងប្អូនលើវីដេអូតម្រុយប្រចាំថ្ងៃគឺជាកម្លាំងចិត្តដ៏ធំរបស់ admin ហើយពេលដែល admin ឃើញមានវីដេអូគេចូលចិត្តច្រើនមានអ្នក like ច្រើនមានបងប្អូនគេតាមដានច្រើនទៅផ្សងតំណាងច្រើនបងប្អូន admin គឺ admin មានកម្លាំងចិត្តនឹងជាយើងរកច្បាស់ច្បាស់ជាមួយបងប្អូនហ្នឹងណាហើយបងប្អូនដែលបានតាមដានតម្រុយរបស់ admin ក៏គាត់ដឹងដែរថា admin តែងតែរកតម្រុយច្បាស់ច្បាស់ជាប្រចាំថ្ងៃវាមិនអាចច្បាស់100%ទេវាអាចមិនថាវាក្របបាដែរវាចូលគ្រូសំអ្នកដែលបានកម្មអ្នកដែលយកទៅតងណាគាត់ដឹងហើយថាគាត់ចូលច្រើនតាម admin ដែរចឹងណាហ្នឹងហើយមិនថាលេខអូមិនថាលេខ2ខ្ទង់មិនថាលេខ3ខ្ទង់ទេហើយមួយវិញទៀត admin សូមបញ្ជាក់ផងដែរថារាល់តម្រុយរបស់ admin បងប្អូនអាចយកសងសំណាគ្រប់ម៉ោងបានមិនប្រកាសថាបងប្អូនទៅទៅក្នុងណាមកឆ្នោតយូរម៉ោង4ម៉ោង9ទេអូអញយកសងសំណានៅម៉ោងផ្សេងផ្សេងបានដូចគ្នានៅម៉ោងព្រឹកម៉ោង10ម៉ោង10ម៉ោង1ម៉ោង3ម៉ោង5ម៉ោង7អញ្ចឹងណាហ្នឹងហើយបើសិនជាបងប្អូនដឹងថាយកលេខណាឬក៏តាមណាអាចយកមិនតាសងណាបានដែរ okay ចឹងមកខាត់ពេលទៅមិនមួយទៅតែកាន់អំបិលបយើងតែម្ដងទៅមកខាត់ពេលសម្រាប់តម្រុយរបស់យើងនៅថ្ងៃទី20ខែ6ឆ្នាំ2026គេមានលេខអូពីរលេខនិងលេខធំផងដែរណាបងប្អូនអញ្ចឹងថ្ងៃនេះ admin ដាក់លេខអូ admin ដាក់លេខជប់ជាសាយំតិចចាំអូ admin ដាក់លេខហកត់និងលេខ8កត់បងប្អូនហ្នឹងជួបបងប្អូនយកសងសំណាងបានសម្រាប់លេខអូពីស្ទងនេះហើយសម្រាប់ពីរលេខផងដែរ admin ដាក់លេខ35 19និង78បងប្អូនអាចយកទៅគុណបន្ថែមបានដើម្បីឲ្យមានភាគរយចូលការចានណាណាបងប្អូនហ្នឹងហើយហើយសម្រាប់លេខចុងក្រោយរបស់យើងគឺ3លេខហ្នឹងហើយឬក៏លេខធំហ្នឹងហើយពីតែវាគ្នាលេខធំ3លេខហ្នឹងចឹង admin ដាក់លេខ slow slow 1និង420ហ្នឹងបងប្អូនអាចយកសំណាងបានអាចគុណបន្ថែមមានពីរលេខមានលេខធំគុណបន្ថែមបានហើយរាប់លេខអូអាចអស់បានមានពីរខ្ទង់ហ្នឹងហ្នឹងហើយអញ្ចឹងវា admin តែវិញខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ថ្ងៃថ្មីជូនពរឲ្យបងប្អូនអរគ្នាចាក់ចូលដល់គ្រប់គ្រប់គ្នាហេងហេងនឹងអស់គ្នាជប់ admin ថ្ងៃស្អែកបន្តទៀតអរគុណចាំ bye bye.